ប្រាប់វាអង្គរកំពុងសម្រាប់អាពាហ៍ពិពាហ៍ចាប់ពី 25 កេសគឺស្វាមីភរិយានឹងទទួលបានលេខសញ្ញាឯកសារ 5 កេសទឹកពីតា 3 កេសនៅឱកាសច្រើនរង្វាន់ឆ្លានដូចជាម៉ូតូហុងដា Dream 15 រង្វាន់ iPhone 6S 60 រង្វាន់បន្ទប់តែកប់វាពុនជី 30 រង្វាន់ទូរទស្សន៍ 85 រង្វាន់និងប្រាប់វាអង្គរកំពុងមុនរយ 50 កេសប្រាប់វាអង្គរចំណងស្នេហ៍នេះរ៉ុន